ខ្ញុំបាទសូមជម្រាបសួរដល់ពុកម៉ែបងប្អូនលោកជាលោកតានិងប្រិយមិត្តទាំងអស់ដែលតែងតែនិយមតាមដានសារព័ត៌មាននិងចំណេះដឹងផ្សេងៗតាមសង្គម YouTube ជាទីគោរពនិងជាទីមេត្រីក្នុងខណៈពេលនេះដែរខ្ញុំបាទមានអត្ថបទព័ត៌មានមួយដែលចំណងជើងថាលោកស្រីអវ៉ាន់ឌីនបញ្ជាក់ថាខេត្តចំនួន14កំពុងដំណើរការចាក់វ៉ាក់សាំង COVID-19 ខណៈរាជធានីភ្នំពេញត្រូវបានបិទបញ្ចប់ក្នុងឱកាសអញ្ជើញប្រកាសបិទបញ្ចប់យុទ្ធនាការជាតិចាក់វ៉ាក់សាំងការពារ COVID-19 នៅភូមិសាសរិទ្ធនីភ្នំពេញនារសៀលថ្ងៃទី8ខែកក្កដាឆ្នាំ2021នេះលោកស្រីអវ៉ាន់ឌីនរដ្ឋលេខាធិការក្រសួងសុខាភិបាលនិងជាប្រធានគណៈកម្មការចំពោះកិច្ចចាក់វ៉ាក់សាំង COVID-19 បានឲ្យដឹងថាបច្ចុប្បន្នខេត្តចំនួន14កំពុងដំណើរការចាក់វ៉ាក់សាំងជូនប្រជាពលរដ្ឋដែលមានអាយុចាប់ពី18ឡើងទៅលោកស្រីអវ៉ាន់ឌីនបានបញ្ជាក់ថាខេត្តទាំង14ដែលកំពុងដំណើរការចាក់វ៉ាក់សាំងគ្រាដែលរាជធានីភ្នំពេញបានបិទបញ្ចប់នេះរួមមានខេត្តកណ្ដាលព្រះសីហនុកំពង់ស្ពឺតាកែវប៉ៃលិនកោះកុងកំពង់ចាមស្វាយរៀងកំពង់ឆ្នាំងត្បូងឃ្មុំបន្ទាយមានជ័យបាត់ដំបងសៀមរាបនិងខេត្តព្រៃវែងលោកស្រីបានបន្តទៀតថាសម្រាប់ខេត្តដទៃផ្សេងទៀតនឹងដំណើរការនៅដំណាច់ខែកក្កដានេះលោកស្រីប្រធានគណៈកម្មការចំពោះកិច្ចចាក់វ៉ាក់សាំងបានបង្ហាញនៅក្តីសង្ឃឹមថាប្រសិទ្ធបើវ៉ាក់សាំងដែលកម្ពុជាបានបញ្ជាទិញមកដល់ជាបន្តបន្ទាប់ទៅតាមផែនការលទ្ធកម្មដោយមិនមានការប្រែប្រួលទីនោះនៅត្រឹមដំណាច់ខែសីហានឹងមកដល់គ្រប់ចំនួនចាក់ជូនប្រជាពលរដ្ឋ10ទីអ្នកដូច្នេះផែនការចាក់វ៉ាក់សាំងនេះនឹងបញ្ចប់ជាស្ថានភាពយ៉ាងយូរបំផុតត្រឹមដំណាច់ខែតុលាឬដើមខែវិច្ឆិកាលោកស្រីអវ៉ាន់ឌីនបានអះអាងទៀតថាការចាក់វ៉ាក់សាំង COVID-19 នៅក្នុងប្រទេសកម្ពុជាគឺមានល្បឿនលឿនជាងផែនការមេដែលបានកំណត់ដែលគ្រោងនឹងបញ្ចប់នៅពាក់កណ្ដាលឆ្នាំ2022ឯណោះជាមួយគ្នានេះលោកស្រីបានឲ្យដឹងថាក្រោយបញ្ចប់ផែនការចាក់វ៉ាក់សាំង COVID-19 ជូនប្រជាពលរដ្ឋ10លានអ្នកនោះគណៈកម្មការជាតិប្រយុទ្ធប្រឆាំងជំងឺ COVID-19 កំពុងគិតគូរដឹកនាំធ្វើការពិភាក្សាបន្តទៀតដើម្បីចាក់ជូនមនុស្សក្រោម18ឆ្នាំនិងកំពុងគិតចាក់ដូសទី3ឬចាក់ដូសរំលឹកឡើងវិញផងដែរប៉ុន្តែទាំងអស់នេះអាស្រ័យលើលទ្ធផលនៃការសិក្សាបែបវិទ្យាសាស្ត្រដែលកំពុងតែរងចាំក្នុងករណីសេះសល់ប្រជាពលរដ្ឋដែលមិនទាន់បានចាក់វ៉ាក់សាំងសម្រាប់ទទួលហ៊ុនសែនបានគិតគូរឲ្យបញ្ជាទិញបន្ថែមដើម្បីត្រៀមបម្រុងទុកសម្រាប់ចាក់ជូនប្រជាពលរដ្ឋដែលមិនទាន់បានចាក់ផងដែរនេះតាមអ្វីដែលលោកស្រីអវ៉ាន់ឌីនបានគូបញ្ជាក់បាទហើយអត្ថបទព័ត៌មានខ្ញុំបាទជម្រាបជូនខាងលើនេះក៏មានតែប៉ុណ្្នឹងសូមអរគុណសូមជម្រាបលា